្រៃអ្នកទាំងអស់គ្នានេះខ្ញុំបង្ហាញពីការដាំដើមគូជីបេរីណានេះដើមគូជីបេរីនេះអានេះដើមនឹងខ្ញុំយកមកទុកជាការយូរហើយខ្ញុំយកថងចាញ់ថងនឹងខ្ញុំយកដាក់ដើមលាវាបារាំងទៅខ្ញុំអត់មានថងទៅអាចខ្ញុំយកចាញ់មុនអត់វាអត់មានបញ្ហាទេវាអត់ងាប់ទេវាខ្ញុំចាញ់ខ្លាញ់តាក់ដាំដាំគឺដូចដាំផ្សេងផ្សេងអញ្ចឹងវាអត់បានទេណាថាយើងដាំផ្លែឬមិនផ្លែនៅប្រទេសថៃនៅខ្ញុំនេះខ្ញុំដាំបានចេញតែផ្កាសិនទេថៃគឺថាដូចគ្នាដែរថៃគេដាំមួយឆ្នាំអីបានចេញដែរមួយឆ្នាំអីបានចេញផ្លែគេថាដាំទៅឃើញតែផ្កាទេណាផ្កាស្អាតផ្កាពោះស្វាយណាជាមួយខ្ញុំដាំហ្នឹងក៏ចេញផ្កាដូចគ្នាដែរជាមួយដាំមួយខែហ្នឹងចេញផ្កាហើយដល់ពេលចេញផ្កាទៅយើងចាំមើលតែផ្កាសិនបានណាផ្លែចាំក្រោយអាហ្នឹងឧបករណ៍ខ្ញុំដាំគឺមានតែប៉ុណ្ណឹងណាគឺស្រួលមែនទែនជីកយកជីកយកអត់មានចោលអត់មានចោលជីកអីទេស្បាក់ទេដាក់យកយើងប្រើពួកចាប់ជីកទៅវាមុខធំពេកខ្លាចចាក់វាមិនចូលហើយខ្ញុំប្រើតែកបិតប៉ុណ្ណឹងយើងប្រយ័ត្នខ្លួនឯងណាហើយយើងមុតមុតណានេះដាក់ខាងមុនណាយើងលុបដីណាយកទៅដាក់ជីទៅចាំយើងស្រោចទឹកបានមកទឹកវាទៅដីយើងដាក់ជីយើងដាក់ជីតម្ដងក៏បានដែរណាតែខ្ញុំអត់បានយកជីមកជីនឹងដាក់ដូចគ្នានឹងដំណាំផ្សេងផ្សេងអញ្ចឹងខ្ញុំដាំនឹងខ្ញុំដាក់ដូចជី15និង16ទេណារួចណារួចអានឹងប្រហែលជាច្រើនប្រហែលជា30 40ដើមណាអាដើមគូជីវរីនេះហើយខ្ញុំយកមកដាំនឹងប្រហែលជា30 40ដើមឆ្នាំក្រោយឲ្យមានពូជអាចថាខ្ញុំលក់ទូទៅជាងគេនៅខ្មែរក៏អាចថាបានណាឬក៏ខ្មែរយកទៅមានអ្នកលក់ក៏ថាបានណាព្រោះខ្ញុំអត់តែបានសួយអក្សរទេណាថាខ្មែរយើងមានលក់អត់បើថាខ្មែរយើងអត់មានលក់យើងឱកាសលក់បានថ្លៃប៉ុន្តែខ្ញុំមានលក់ថ្លៃទេខ្ញុំលក់នឹងសម្រាប់ឲ្យបងប្អូនចែកគ្នាដាំចែកគ្នាសាកល្បងណាបើគេថៃគេដាំផ្លែហើយណាថៃគេយកមកសាកល្បងខ្ញុំអាចថាលក់នឹងមួយមេទូថ្លៃបំផុតណាគឺអាចថាមួយមេកូនថងនឹងប្រហែលជាម៉ាឡាទៅម៉ាឡាកន្លះទេគឺទូថ្លៃមែនទេណាយើងអាចដាំបានអ្នកគ្នាណាចាំក្រោយអរគុណច្រើនជម្រាបលាបាយបាយ